សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងមួយចង់យកមកចែករំលែកពាក់ព័ន្ធជាមួយនឹងតារាសម្ដែងថៃនាងម៉ៃដាវីកាសាច់រឿងដែលយកមកចែករំលែកនេះគឺពាក់ព័ន្ធជាមួយនឹងឃើញមានសារព័ត៌មានទាំងភាសាចិននិងសារព័ត៌មានសៀមហ្នឹងគេបានចុះផ្សាយពាក់ព័ន្ធនឹងចំណងជើងមួយដែលគេលើកឡើងថាគឺម៉ៃដាវីកាហ្នឹងគាត់ស្លៀកពាក់សិចស៊ីមិនចេះមើលកលៈទេសៈហើយមានថែមចរិតមញ៉េមញ៉ក់ដាក់ទូឯកប្រុសខុសរបៀបចឹងទៅធ្វើឲ្យតារាស្រីរូបនេះគឺត្រូវបានសាធារណជនអ្នកលេងអ៊ីនធឺណិតទាំងចិនទាំងថៃខ្លួនឯងហ្នឹងរិះគន់កប់មាត់ព្រោះតែការស្លៀកពាក់ទៅចូលរួមកម្មវិធីគេហៅថាសម្ពោធភាពយន្តហ្នឹងវាមើលទៅមិនសមស្របនិងមិនសមរម្យនៅក្នុងព័ត៌មានគេបាននិយាយថាអញ្ចេះគឺបន្ទាប់ពីម៉ៃដាវីកាបង្ហាញខ្លួននៅក្នុងសាច់រឿងមួយដែលមានចំណងជើងថា Chu Chiu the Spy 2 ឬក៏ Rebirth ហ្នឹងគឺតារាស្រីថៃរូបហ្នឹងបានទៅចូលរួមនៅឯប្រទេសចិនណារួមជាមួយវត្តមានតារាចិនល្បីៗជាច្រើនផងដែរដែលសម្ដែងនៅក្នុងរឿងហ្នឹងសម្រាប់រឿងហ្នឹងគឺម៉ៃដាវីកាហ្នឹងគេសម្ដែងជាតួពនាងឬក៏គេហៅថាជាពនាងនៅក្នុងកុលសម្ព័ន្ធដែលរស់នៅលើវាលខ្សាច់ចឹងណាជាតួអង្គរបស់ម៉ៃដាវីកាដែលបានសម្ដែងពីមោទនភាពត្រឡប់មកជាការទទួលបាននៃការរិះគន់ហ្នឹងដោយសារតែនៅពេលដែលម៉ៃដាវីកាហ្នឹងទៅចូលរួមសម្ពោធ Chu Chiu the Spy 2 នៅប្រទេសចិនហ្នឹងគេមើលឃើញថានាងបានប្រើគេហៅថាឈុតរ៉ូបចាឈុតរ៉ូពណ៌ខ្មៅឈុតហ្នឹងគឺនិយាយបានថាគឺខើខ្លីចាសង្កប់កលៀនដល់ពេលអញ្ចឹងទៅវាធ្វើឲ្យអ្នកដែលបានឃើញហ្នឹងគេមើលទៅវាមិនទំនងមិនសមគេថាឈុតសម្លៀកបំពាក់ឬក៏រ៉ូបហ្នឹងវាស្អាតហើយប៉ុន្តែវាអត់ត្រូវកលៈទេសៈហើយនេះគឺជាការលើកឡើងខ្លះៗគេថានាងស្អាតតែហេតុអ្វីបានជាឈុតនេះមើលទៅមិនថ្លៃថ្នូរសោះអញ្ចឹងអ្នកខ្លះទៀតគេថាមើលទៅវាដូចជាសាមញ្ញពេកអ្នកខ្លះគេថាព្យាយាមលើកម្រិតខ្លួនឯងតែប្រហែលជាទៅមិនរួចទេហើយអ្នកខ្លះក៏គេថាអ្នកណាគេរើសឈុតឲ្យស្លៀកពាក់ទៅប្រម៉ូទរឿងអញ្ចឹងតើចង់ទៅប្រម៉ូទផ្សព្វផ្សាយពីរឿងឬក៏ទៅបង្ហាញពីអីឲ្យប្រកបហើយសម្រាប់អ្នកខ្លះទៀតគេថាអញ្ចឹងគាត់ឃើញឈុតនេះគឺទុកអារម្មណ៍ខឹងអត់ជាប់អីចឹងណាហ្នឹងហើយនេះគឺជាការលើកឡើងមួយផ្នែករបស់ខាងជនជាតិថៃហើយជនជាតិចិនឯនោះវិញហ្នឹងក៏គេសម្ដែងការមិនពេញចិត្តដែរព្រោះទាំងការស្លៀកពាក់ឈុតរបស់តារាស្រីថៃហ្នឹងទាំងអាកប្បកិរិយាមញ៉េមញ៉ក់ដែលតារាស្រីថៃហ្នឹងធ្វើដាក់ទូឯកប្រុសឬក៏តារាសម្ដែងជនជាតិចិនហ្នឹងគេមើលទៅដូចជាវាអត់ទំនងអត់សមរម្យអញ្ចឹងណាចានេះគឺជាសាច់រឿងមួយដែលខ្ញុំចង់លើកយកមកចែករំលែកអ្នកទាំងអស់គ្នា